ពោះខ្ញុំនេះពីមុនគឺថាលមាស់ហើយលមាស់មែនតែនហ្មងបងប្អូនអើយហើយសង្វាបាយឡើងនឹងខៀវខៀវហ្មងដោយសារតែយើងមិនបានប្រើអីមិនបានលាបអីពីមុនមកទេតែចាប់អារម្មណ៍រយៈចុងក្រោយនេះគឺវាអន់លមាស់ហើយអាសង្វាខៀវខៀវនឹងឡើងមកស្រាលស្រាលជាងមុននេះអត់សូវឃើញខៀវខ្លាំងឯណាហើយកណាត់កូនស្រីនេះវិញចូលចិត្តទឹកមែនតែនចូលចិត្តត្រជាក់ត្រជាក់ណាត្រូវអាកាសធាតុប្រហែលថ្ងៃនេះក្តៅខ្លាំងមែនតែនទ្រាំមិនបានទេអញ្ចឹងតនេតនេគឺមកហែទឹករហូតពេលយើងទម្ងន់ហើយយើងអាសាមកត្រាំទឹកមកហែទឹកអញ្ចឹងមានប៉ះពាល់អីអត់បងប្អូនមានបងបងណាដឹងជួយ comment ប្រាប់ខ្ញុំផងព្រោះខ្ញុំអត់ដឹងដែរនេះប៉ុន្តែគាត់ថាបានហែទឹកហ្នឹងគឺស្រួលខ្លួនខ្លាំងមែនតែនអ៊ំពូមីងខ្លះក៏ឃើញពោះខ្ញុំធំធំអញ្ចឹងគាត់ថាកូនប្រហែលជាឆ្លោះហើយតែអត់ទេបងប្អូនអើយគីឡូកូនគឺអត់សូវឆ្លោះទេកាលទៅអេកូ33សប្តាហ៍តែបាន2គីឡូហ្នឹងបងប្អូននិយាយទៅគីឡូគេត្រូវស្តង់ដាគេរហូតហ្មងតែឥឡូវនេះមិនដឹងជាឡើងប្រហែលគីឡូទៀតទេខ្ញុំត្រូវតាមដានបន្តទៀតខ្ញុំមិនឆ្ងល់ម៉ាក់ម៉ាក់ខ្លះគាត់ទម្ងន់ដែរចិត្តគ្រប់ខែអីទៅគាត់ឃើញពោះហ្មងបងប្អូន6 7ខែសឹងតែពាក់អាវគេមើលអត់ដឹងថាទម្ងន់ផងតែបើពោះយើងនេះមិនបាច់និយាយទេបងប្អូនអើយធំមែនតែនហ្មងតែមិនថាការពោពោះទូចឬធំឯងបងប្អូនអើយនិយាយទៅអ្នកម៉ាក់សិតតែអស់ចាគ្រប់គ្នាហ្មងការពោពោះនីមួយៗគឺពិបាកណាស់មិនងាយស្រួលទេគ្រាន់តែថាអ្នកម៉ាក់ដែលពោពោះធំធំនេះប្រឈមមុខដូចខ្ញុំជាងឯងគឺប្រឈមមុខជាមួយនឹងសង្វាខ្លាំងមែនតែនតែឥឡូវនេះសង្វារបស់ខ្ញុំរៀងអន់មកវិញហើយដោយសារតែខ្ញុំបានប្រើប្រាស់ជាមួយនឹងប្រេង IK នេះគឺល្អប្រើមែនតែនហ្មងហើយគ្រាន់ថាយើងឡើងពីទឹកមកបាពោះយើងរៀងស្វាយរៀងគិនខ្មៅតិចហើយប៉ុន្តែនៅក្រៅវិញគឺរៀងរលោងជាងនឹងហ្មងបងប្អូនខ្ញុំប្រើជាឈុតគេហ្មងមានទាំងប្រេងមានទាំងគ្រីមនេះនិយាយទៅយើងលាបប្រេងហើយយើងលាបគ្រីមទៀតអញ្ចឹងមកអូនិយាយថាត្រជាក់ពោះស្រួលមែនតែនហ្មងដល់ពេលអញ្ចឹងរៀងស្ដាយតិចដែរបើសិនជាយើងបានលាបតាំងពីយើងពោពោះទម្ងន់ដំបងដំបងមកមិនដឹងជាស្បាពោះយើងស្អាតរលោងយ៉ាងណាទេអញ្ចឹងសម្រាប់បងបងដែលមានសង្វាឬក៏ចាប់ផ្ដើមទម្ងន់អីហ្នឹងអាចប្រើជាមួយនឹងប្រេងសង្វា IK ហ្នឹងគុណភាពល្អហើយមានការទទួលស្គាល់ច្បាស់លាស់សុវត្ថិភាពក្នុងការប្រើខ្លាំងណាស់ថាមកលេងទឹកថ្ងៃហ្នឹងអូទឹកត្រជាក់ស្រួលណាស់មិនចង់ឡើងទេ។